ឲ្យឈួតទេឯងណែប្រយ័ត្នមានដាគេមកឃើញតើអេអ្នកនាងខំឃើញហើយមិនអាចធ្វើបានទេព្រោះមិនអាចបេះដាច់អីណាឆាប់ទៅឲ្យឆាប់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 នេះលេងមែនទេមែនហើយមកតាមខ្ញុំមកចាំនៅទីនេះណាចាំខ្ញុំនាំទៅឆាប់ឡើងមកអ្នកនាងមកអ្នកនាងតាមស្រួលណាចាំខ្ញុំនាំមុខមិនល្អទេដឹងល្អណាស់ខ្ញុំខ្លាចគេឃើញណាអេមិនអមមិនគ្មានអ្នកណាឃើញទេងូតតិចទៅមិនអីទេមកឆាប់ឡើងងូតតិចតែមួយផ្លែថាថ្ងៃតែតិចស្ងួតហើយតិចខ្លួនស្រួលណាតែទីនោះនោះមកយ៉ាងម៉េចម៉ណៃម៉ាអ្នកនាងខំម៉ណៃម៉ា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 ប្រយ័ត្នផងម៉ាម៉ាប្រយ័ត្នណាប្រយ័ត្នក្រាបចុះក្រាបចុះក្រាបក្រាបទៅនោះចាមីជិះមកលួចមើលគេងត់ទឹកគេពីការចៃបានទីមិនបានលួចមើលណាមិនទីតែណារាក់ 100% មួយใจดุ่มๆเดียวดายจู่ชูกับใครก็ไม่เป็นมีเพียงหัวใจมาพรีเซนต์ได้โปรดอย่าเพิ่งคอมเมนต์ต้องดูให้เห็นข้างในตะนอกทั้งใบไม่ใช่เมืองนอกไม่ทันสมัยอย่างใครหรอกแต่ก็ไม่เคยหลอกใครรักใครก็รักจริงรบกวนกันบ้างสักนิดคิดดูสักหน่อยจะได้ไหมอย่าตึงนักเลยหัวใจอย่ามาสักบ้างเป็นไรรักกันทำไมเน๊ยยอมมาเถอะไอ้ฮะเฮ้ยนี่มันลุยมาเกี่ยวงุดตึกอ่ะเฮ้ยมันอัดเต้มันบ้านลุยเต้มันดังไอ้เต้มันดังเต้จำก็ดังขี้ได้ฉันมันเคยไอ้เต้มันดังเรื่องเต้ให้โน่แต่นะจำจำพังเฮ้ยให้โน่จำพังเน่เน่จำพังไหมเน่นิ่งมาลุยมือใส่ฮะลุยมือใส่ใส่เก้ขย่มมันบ้านลุยมือเต้ขย่มมันดังเรื่องขย่มมันเจอละไรแต่อ่ะก็ขย่มมันมาตึกโชว์มาตึกโชว์มือตึกโชว์ใส่เต้ฮะก้มหนีก็ห่อซะตามเด็กชมเคยนี่นะมาลุยมือขย่มงูตึกตะเวงเต้ฮะนุ่นในขนมได้ระบอกนี่นุ่นนิ่งลุยตึงขาระบอกขย่มตีพองระบอกขย่มระบอกขย่มเต้ขย่มมันบ้านก็หาเต้ขย่มมันบ้านลุยเต้ปะเถอยขย่มจับบ้านเต้เฮ้ยขาระบอกขย่มเฮ้ยน่ะนิ่งนิ่งเต็งชั้นเนี่ยเฮ้ยน่ะนิ่งให้มันถ่วยไอ้หนุ่มดมนี่ฮะมาด่าเล่นด่าเล่นนะก็ห่อตีนให้ก็ไล่ด่าเล่นมากระกุ้งมันเตยติมาด่าเล่นไอ้หนุ่มดมนี่ยังไม่มาจ่าจำกามาด่าเล่นจำกาคนไอ้กูเดี๋ยวเข้าตรงหน้าได้เต้មកចាស់ចំការហ៎នេះបានន័យថានាងគឺលោកចំទៀងសេរីមែនទេអត់ទេខ្ញុំមកតែចាស់ដល់ម្លងផងឯងលោកចំទៀងគឺជាម៉ាក់របស់ខ្ញុំម៉ាក់អឺឈប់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 ជាម៉ាក់ជាម៉ាក់អឺអញ្ចឹងបានន័យថានាងគឺជាកូនកំមុំរបស់លោកចំទៀងមែនទេគឺមែនហើយយ៉ាងម៉េចថាខ្ញុំនិយាយកុហកមែនទេអត់ទេมันบางกันจังเต้ปัญตานี้ยิ่งได้ยังยังกลัวคลาดปัญตามันจำลายเต้ใบจีมันได้กลัวหนึ่งคืนในใจเธอได้จะสกอมักจำจังกว่านะปรกกาผิดปรกมาเนี่ยลานระบอกมาเนียงวิ่งหนึ่งบกมอเตอร์ระบอกขยมไปเตะบกเลย
ត្រូវហើយតាមានដែរទេទឹកចិត្តបន្តិចក៏គ្មានចុះមកសុំទោសឬក៏មកមើលបន្តិចក៏គ្មានចិត្តតែស្រែកក្តែងក្តែងពីក្នុងឡានមកគឺពូវិញជាអ្នកបាក់ឡានចិត្តទៅជួយលោកហើយតាហើយមកប្រាប់ថាឲ្យចុះពីកិច្ចបត្រថ្លៃឆ្នាំទៅយកនៅចំការអ្នកមានដូចគ្នាតែទាំងអស់នឹងមានរឿងតែងទួចយកលុយមកទិញក្បាលគេភ្លាមពោះជាក្រក៏ដោយប៉ុន្តែក៏មានកិត្តិយសដែរកិត្តិយសហេចុះកាដែលលោកបំពេញមកលេងទឹកនៅកន្លែងដីរបស់ខ្ញុំនេះវាមានកិត្តិយសណាស់ទេហេអូគឺអត់ណាឈប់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 នេះនេះឈប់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 សិនលឿនឈប់តែទៀតហេមិនដល់ស្រ័យហើយទេក៏ល្អជាមនុស្សស្រីដែលមិនលួចមើលគេងូតទឹកដែរហេប្រាប់ថាមិនបានលួចមើលទេមិនបានលួចមើលស្អីមិននេះខ្ញុំឃើញមានសម្លឹងអត់ដាក់ភ្នែកទេមើលគ្មានប្រេងតិចផងចង់មើលណាមិនទេហ៎បានតាចាំខ្ញុំស្រាប់ឲ្យមើលទៅចោលមើលឈួតមើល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 កុំណែកុំឈួតឈួតពេកហេះបងនួនបានហើយអាឈ្មោះនួនណែនេះស្គាល់គ្នាដែរម្នាក់នេះគឺជាគ្រូពេទ្យសត្វរបស់យើងនោះហើយពេទ្យសត្វអេគឺបងនួនក៏លបលបបែបនេះឯងអ្នកនាងគឺយើងទៅវិញទេតាណានីមិនគិតថាមកលេងទឹកជួយជាមួយនឹងខ្ញុំទេហ៎គឺថាដោះអាវរួយហើយចូលទៅងូតទឹកហើយបលែងគ្នាលេងនៅក្នុងទឹកតិចស្រួលណាប៉ុន្តែសូមហាមឲ្យណាកុំហាលមកក្បាយខ្ញុំឲ្យសោះបើមិនចឹងទេនាងអាចនឹងអើយមនុស្សឈ្កួតមនុស្សផ្ដេសផ្ដាសនេះខ្ញុំប្រាប់លោកឲ្យដឹងណាមនុស្សដូចជាលោកនាងមិនប្រមាណទេដឹកដាក់ដូចនាងថាមែនឆាប់ទៅអអចង់មកសុំត្រីជាមួយខ្ញុំវិញហ៎ហូយងាប់ហើយខ្ញុំមិនត្រីជាមួយនាងទេហឺស្អីអញ្ចឹងបាននេះថាម៉េចអប្រយ័ត្នណាប្រយ័ត្នចាំដុំថ្មណាអ្នកនាងនេះថ្ងៃក្រោយចាំមកដល់លេងនៅទីនេះទៀតណាចាបានលើកក្រោយខ្ញុំនឹងជិះសេះមកជាមួយយើងមិនបាច់ងាយហត់ទៀតទេណាអឺចង់លោកនួនជាអ្នកណាទៅគឺជាអ្នកស្រុកនៅទីនេះជាកូនមេភូមិណាកូនមេភូមិម៉េះកូនមេភូមិលាប់សតិបាត់នេះដែរអីចាំមកផ្លែតអឺហើយដៃមកគឺបងនួនគាត់លាប់សតិនៅពេលដែលជួបស្រីស្រីតែប៉ុណ្ណោះតាមធម្មតាគឺធ្វើការធ្វើងារបានល្អណាស់ដូចជាធ្វើពេទ្យសត្វនៅចំការរបស់អ្នកនាងឆោមនោះអីចឹងលោកមេភូមិណាគាត់រស់ស៊ីអីទៅគាត់មានចំការនៅជាប់ចំការអ្នកនាងឆោមនេះឯងប៉ុន្តែកាលពី3ឆ្នាំមុនគាត់បានបើកផ្ទះសំណាក់តូចមួយនៅក្បែរនេះឯងមានផ្ទះសំណាក់ដែរថ្ងៃក្រោយត្រូវឈិញទៅបន្តិចហើយបានអ្នកនាងที่เกิดมาจนเป็นคนบ้านนอกคอกนาหน้าตาก็ธรรมดาไม่ใช่นักร้องดาราแต่น่ารักร้อยเปอร์เซ็นต์หัวใจดุ่มดุ่มเดียวดายเจ้าชู้กับใครก็ไม่เป็นมีเพียงหัวใจมาพรีเซ็นต์ได้โปรดอย่าเพิ่งคอมเมนต์ต้องดูให้เห็นข้างในคุณบ้างสักนิดคิดดูสักหน่อยจะได้ไหมอย่าตึงนักเลยหัวใจย่อนย่อนสักบ้างเป็นไรรักกันไว้ดีกว่าอ
យ៉ាងណាក៏ខ្ញុំបានជាម្លិះទឹកក្នុងចំការនាងទៅហើយខ្ញុំចង់សងគុណនាងខ្លះឲ្យខ្ញុំមេគឺជាការដោះដូររវាងការដែលនាងអនុញ្ញាតឲ្យខ្ញុំលេងទឹកក្នុងចំការរបស់នាងម៉ាក់ខ្ញុំហាមមិនឲ្យទទួលរបស់ពីមនុស្សចម្លែកទេចម្លែកស្អីទៅនាងយើងទាំងពីរអ្នកស្គាល់គ្នាហើយតាមិញនេះនោះអីស្គាល់គ្នាអស់ហើយគ្មានសល់ទេហ៎ឯអាមនុស្សឈ្កួតប្តីប្តាមីចាណែបងផ្ញើរបស់នាងឲ្យច្បាយរបស់នាងផងណែបានបានសុផានាងអនុញ្ញាតឲ្យខ្ញុំលេងទឹកនៅក្នុងកសិដ្ឋានរបស់នាងតើបើខ្ញុំហាមលោកលោកស្ដាប់ទេអរគុណច្រើនណាស់ស្រីស្អាតខ្ញុំឈើដើមផ្កាខ្ទីខ្ទីអស់ហើយប្រើទឹកច្រើនបែបនេះគឺបន្តិចបន្តួចទេມັນច្រើនប្រហែលទេពីព្រោះថាប្រភេទខ្លះវាត្រូវការទឹកច្រើនអូកូនឆៅមកហើយមកអង្គុយមកកូនចានេះមេភូមិណាត់ស្គាល់ទៅជំរាបសួរចាជំរាបសួរបាទអូហូយហុំជាងមុនណាពីព្រោះថាខ្ញុំឃើញតែក្នុងរូបថតនៅក្មេងទូទូពេលនេះមិនធំប្រហែលទេចុះនេះបាត់តាពេញមួយថ្ងៃហ៎តែលែងទឹកឈូនៅចំចំការណាម៉ាក់នេះបានផ្កាមកទៀតផងស្អាតដល់ហើយណាស្អាតណាស់អូនេះលៀកឆោមបេះដល់ផ្ទាល់ហ៎អូយពូកែដល់ហើយណោះនេះខ្ញុំមិនហ៊ានឡើងទៅបេះនឹងទេអេហេតុអីទៅគឺផ្កានេះណាវាពិបាកបេះខ្លាំងណាស់ពេលដែលវាដោះនៅលើទីខ្ពស់គ្មានណាហ៊ានឡើងទៅបេះនោះទេតែនេះណាគេបេះឲ្យនឹងអគឺខ្ញុំពីអ្នកនូកូនស្រីរបស់ពូកែនោះណាគឺជួយគ្នាបេះមកចាអូអូព្រោះខ្ញុំវាស្អាតហើយខ្ញុំក៏ចូលចិត្តយ៉ាងណាក៏ដោយខ្លួនជាស្រីនៅកមុំឡើងដើមឈើអញ្ចឹងគឺវាមិនសមទេចាហើយតលេងចុងចំការទៀតលើក្រៅកំទៅអីបើសិនជាមានរឿងអីកើតឡើងគ្មានអ្នកណាដឹងគ្មានអ្នកណាឃើញទេម៉ាខ្ញុំទៅជាមួយនឹងកូនស្រីរបស់ពូកែគេនោះក៏ជំនាញណាស់ការទៅទេនាងនូគឺអាចទុកចិត្តបានសម្រាប់ថាបាទថ្ងៃក្រោយនាងឆោមចង់ទៅលេងចុងចំការទៀតទូរស័ព្ទប្រាប់ខ្ញុំល្អជាងចាំខ្ញុំឲ្យកូនប្រុសរបស់ខ្ញុំទៅជាមួយនាងនូឯងស្គាល់គ្នាឯងបានលឺនោះគេនិយាយឲ្យស្ដាប់គេគឺជាអ្នកដែលជួយជីវិតកូនរបស់យើងហើយក៏បង្កើតកូនឲ្យវាណាស់ម៉ាក់អើខ្ញុំយល់ថានាងឆោមយកនួនទៅជាមួយទៅល្អជាងនួននៅវាឆ្លាតហើយមិនដូចជាពុកវាទេមែនគឺខ្ញុំចង់ប្រាប់ថានួននៅវាឧស្សាហ៍ព្យាយាមរៀនសូត្របានខ្ពស់ហើយមិនដូចជាមេភូមិទេរៀនចប់ត្រឹមទី3ចុះលោកមេភូមិរៀនចប់អីទៅគឺចប់មធ្យមសិក្សាប៉ុន្តែចំណុចល្អរបស់ពួកគេនោះណាគឺមានច្រើនណាស់ដូចជារូបសង្ហាស្មោះត្រង់អាចទុកចិត្តបានគឺដូចគ្នាតែម្ដងតែរឿងព្រាននារីវិញនោះអូអារឿងព្រហ្មចារីយ៍អូហូយគឺគ្មានបានការទេអារឿងស្រីស្រីណាគឺដូចជាឪពុករបស់គេអញ្ចឹងមេភូមិនេះណាទម្រាំតែមានប្រពន្ធបានអាយុ40ហើយទម្រាំតែបោកម៉ែនួនបាននោះគឺថាដើរត្រុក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 បានហើយបានហើយ
គឺចង់ប្រាប់លោកចន្ទទៀវថានូននេះអាចទុកចិត្តបានរឿងស្រីស្រីនោះគឺមិនមាននោះទេហើយគ្មានស្រីឯណាមកចាប់អារម្មណ៍គេឡើយអានេះហើយគឺជាអ្វីដែលដូចឪពុករបស់គេគួរដឹងហើយតែនិយាយច្រើនពេកយ៉ាងម៉េចបានហើយណាបានហើយនេះណាផែនទីចំការនៅសារៈបរិយបែរចឹងលោកយកទៅហ្វាក់ឲ្យលោកណាទៅអើមិនកើតទេទូរស័ព្ទមករហូតគេទៅចំការហើយទៅធ្វើអីទៅគឺចំទៀវអូននោះណាទូរស័ព្ទទៅបបួលគេប្រាប់ថារយៈពេលនេះកូនឆោមទំនេរគឺប្រហែលជាបបួលគ្នាទៅញ៉ែនោះហើយអូយអ្នកនាងឆោមគឺរត់ទៅឆ្ងាយហើយបើសិនជាគេទៅប្រកាសជាខឹងជាមិនខានទេខ្ញុំចង់ជួយគេដែរប៉ុន្តែបើសិនជាជំទាវអូនដឹងអូហូចប់ហើយចប់ហើយប៉ុន្តែខ្ញុំមិនអាចទ្រាំមើលនាងឆោមរងទុក្ខវេទនាបានទេខ្ញុំត្រូវទៅជួយនាងតែជួយយ៉ាងម៉េចទៅគ្រោះថ្នាក់ណាស់ណាហេតុអីបានជាកាលពីល្ងាចមិញទៅសួរដល់កូនប្រុសមេភូមិណាបែបនោះហឹមបបណាទៅម៉ាក់អីគឺសួរគេថាព្រះនារីដែរទេហាមិនបាត់ជាចង់ដឹងស្គាល់គេដែរហ៎នួននោះអាគឺមិនមានអីទេម៉ាក់ចៃដឹងខ្ញុំលឺនាងនោះសួរដល់លោកនួនចញឹកញាប់តែស្មានថាគេពេញចិត្តទៅជួយសួរអត់តែម្ដងទេប៉ុន្តែបើអ្នកដតីបានលឺវាមិនល្អទេគេនឹងចោទថាយើងនេះណាទៅចាយចង់ដឹងរឿងប្រុសប្រុសលើកក្រោយកុំធ្វើអីបែបនេះទៀតឲ្យសោះយល់ទេចង់បើសិនជាឆោមសួរដល់បរិយាដែលម៉ាក់ព្យាយាមចាប់បង្ខំឲ្យឆោមវិញនោះតែសួរបានដែរទេម៉ាអើយនោះក៏សួរមិនបានដែរកូនព្រោះថាបរិយាដែលម៉ាក់ជ្រើសរើសឲ្យកូនណាម៉ាក់សុំសន្យាថាល្អបំផុតហើយសម្រាប់ថាខ្ញុំមិនបាច់ចង់ដឹងមិនបាច់សួរអ្វីទាំងអស់មែនទេល្អណាស់ខ្ញុំនឹងបានធ្វើខ្លួនជាមនុស្សជនគ្មានជីវិតគ្មានវិញ្ញាណអស់មួយជីវិតតែម្ដងម៉ាក់ពជួរពជួរមិនបាច់មកពជួរម៉ាក់ទេនេះស្អែកនេះណាមិនបាច់ទៅណាទាំងអស់ព្រោះថាលោកណាត់កូនប្រុសលោកធីរ័ត្ននឹងមកលេងហើយឯងគឺត្រូវតែនៅជួបគេផងដែរចាម៉ាក់យ៉ាងណាខ្ញុំក៏គ្មានសិទ្ធិដឹងអ្វីដែរយ៉ាងណាខ្ញុំក៏ត្រូវទៅនៅដែរមែនទេប្រកបណាប្រកបណាលោកណាត់គឺខ្ញុំបាទសុកណាគឺជាលេខារបស់លោកសុភុតអឺលេខថាស្អែកនេះលោកណាត់ទៅចំការមែនទេខ្ញុំគិតថាស្អែកនេះមិនសមទេដែលលោកណាត់ទៅជួបនឹងនាងឆោមនោះហេតុអីមែនទេគឺព្រោះថាអ្នកនាងឆោមនេះកំពុងតែកាត់មុនមែនហើយគឺកាត់មុនក្របធំធំណាស់អ្នកនាងឆោមនេះណាទាំងឈឺទាំងខ្មាស់អូតាពីព្រឹកមិញនេះណាទើបតែចេញទៅព្រឹកមិញនេះឯងរើសអ្នកនាងឆោមនេះទូរស័ព្ទទៅពិភាក្សាជាមួយខ្ញុំអារឿងប្រើថ្នាំអីព្រោះថាសម័យនៅក្មេងៗណាខ្ញុំកាន់ញញោមណាស់ហើយខ្ញុំក៏ស្គាល់ថ្នាំបុរាណខ្លះៗដែរអូខេបាទគឺសម្រាប់ថាស្អែកនេះណាលោកណាត់មិនសមនោះទេក្នុងការទៅជួបនាងឆោមនោះពោលថានាងឆោមអាម៉ាស់មកខ្លាំងណាស់ពិតមែនណាអូហូយល្អខ្លាំងណាស់ដែលលោកណាត់បដូរចិត្តបានមិនចឹងទេណានាងឆោមប្រកាសជាខ្មាស់ស្លាប់ហើយជប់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 លោកណាត់រឿងនេះណាយើងត្រូវតែដឹងទៅពីអ្នកបំណងឯងគឺវាសំខាន់ខ្លាំងណាស់អឺលោកណាត់បានយ៉ាងណាយល់ដល់លោករដ្ឋមន្ត្រីទៅយល់ដល់លោកសុភុតទៅអាចបានអូត្រីអនណាជម្រាបលាបាទអឺលោកនេះខ្ញុំយល់ថាយើងមិនអាចនឹងស្គីមបានទេខ្ញុំចង់ជួយអ្នកនាងជួយស្អីទៅហើយរឿងមិនមែនទេពូអាចចូលចេញមុននោះវាដល់ថ្នាក់ធ្វើឲ្យជាអាម៉ាស់តែហីរឿងកំពុងតែទៅណាអ
ខ្ញុំមិនចង់មកធ្វើទីនេះខ្ញុំដើរលេងដើរលេងណាសំខាន់របស់ខ្ញុំមិនមែនជាកន្លែងដើរលេងទេយ៉ាងម៉េចលោកមើលតែទំនុកទឹកនៃចំការរបស់ខ្ញុំបានចាំមិនបានទេយកព្រមតាមចិត្តបើនាងចង់ដើរលេងខ្ញុំអនុញ្ញាតឲ្យនាងដើរចុះទោះថាយើងរួចគ្នាតែខ្ញុំសូមរំលឹកឲ្យហើយណានៅពេលដែលនាងដើរលេងត្រូវប្រយ័ត្នបន្តិចទៅព្រោះថាប្រយ័ត្នអីគេអត់ទេគឺប្រយ័ត្នអីគេអាគឺទីតើស្អីទីនិយាយមកស្អីទីតើលោកតើស្អីប្រធានាស្អីទីមកទៅឆ្ងាយទៅមនុស្សឈ្ងត់វាទៅបាត់ហើយនេះលោកធ្វើអីខ្ញុំមានចាក់ខ្ញុំអកុនខ្ញុំគ្រាន់តែចង់ប្រាប់នាងថានៅក្នុងចំការនេះមានពស់ច្រើនណាស មកហើយនៅមិនឃើញមានអ្នកណាមកទេចាអេឬគេប្រាប់ថាមកដល់ពេលថ្ងៃត្រង់មានឡានបើកចូលមកហើយចាប៉ុន្តែមិនដឹងថាមានឬអត់ទេអឺខ្ញុំក៏ចាំមិនបានដែរថាលោកណាត់គេជិះឡានអីតែគួរតែមិនខុសទេថ្ងៃនេះលោកនាំខ្ញុំដើរលេងចំការរបស់លោកបានទេអូយមិនបានទេនេះខ្ញុំមានការងារត្រូវធ្វើច្រើនណាស់ទាំងនៅចំការនិងនៅផ្ទះសំណាក់ច្រើនរាប់មិនអស់ទេអើហើយយ៉ាងម៉េចនឹងនាងខ្ញុំសារភាពក៏បានដែរខ្ញុំមិនចង់ទៅផ្ទះវិញទេមិនអញ្ចឹងគឺម៉ាក់ណាត់មនុស្សប្រុសឲ្យមកជួបខ្ញុំតែខ្ញុំមិនចង់ជួបទេតាំងពីខ្ញុំត្រឡប់មកស្រុកវិញណាគឺម៉ាក់នេះព្យាយាមរត់តែប្រុសប្រំឲ្យខ្ញុំខ្ញុំទ្រាំមិនបានទេបានជាខ្ញុំរត់មកនៅចំការនេះតែម៉ាក់នៅតែណាត់គេឲ្យមកជួបខ្ញុំនៅទីនេះទៀតថ្ងៃនេះខ្ញុំសម្រេចចិត្តហើយថាយ៉ាងណាក៏ខ្ញុំមិនត្រឡប់ទៅផ្ទះវិញជាដាច់ខាតហើយបើសិនជាអាចទៅរួចខ្ញុំក៏សិននៅគេងទីនេះជាមួយលោកអីគេងជាមួយខ្ញុំហ៎មែនហើយអីខ្ញុំចង់និយាយដល់ថាគេងនៅផ្ទះសំណាក់របស់លោកអូខំទៅភ័យស្រាញ់តែនាងទេប៉ុន្តែខ្ញុំសូមប្រាប់ឲ្យបើនាងចង់ទៅធ្វើការជាមួយនឹងខ្ញុំណាការងាររបស់ខ្ញុំទាំងហត់ទាំងធ្ងន់ហាមរអ៊ូហាមដកថយអូហើយដល់មិននឹងផងហ៎មិនមែនហើយការងាររបស់ខ្ញុំច្រើនច្រើនណាស់ទៀតផងទៅទេអេទៅក៏ទៅឡោះអញ្ចឹងសុំជិញ